ីក៏ដាក់ផងអឺច្រកអីច្រកហ្នឹងហើយអ្នកនរគ្នាគេដែលរឿង stress ទីជីមកមើលលេងខាងតនុកសាលាតអនអឺលឹកជើងបាទមកអត់លឹងឯងសបោរបស់យើងចង់ញ៉ាំនេះអ្នកនរគ្នាអឺហើយយូរនេះផាត់ជៀនអឺអានេះគេហៅផាត់ថៃហ្នឹងហើយផាត់ថៃfish meatball ហើយអានេះ deep fry shrimp ហើយអានេះអង់គ្លេសដល់ហៅអីហៅ lamb អ្នកនរគ្នា shrimp ឬ shrimp spring roll ទៀតនៅគាត់មានរបៀបនេះថៃ fry fish អាទូទូចអ្នកនរគ្នាថៃជៀនហ្នឹងឯងថៃជៀនអូយស្រស់ស្រស់អ្នកនរគ្នាទំនោមកទំនោមឯនៅតាមចាំយើងគាត់មានលក់ប្រហែលមុខហ្នឹងអ្នកនរគ្នាបងស្រស់ស្រស់ហើយជក់អ្នកនរឲ្យជក់ចាំយើងសាកជ្រក់របស់គាត់ចឹងណាលក់ច្រើនតែលក់បន្តគ្នាអញ្ចឹងមានបាត់សេកោជៀនពងទាកូនមីឆាអីតស្លៃតែច្រើនតែបោះថងដល់បាទតិចទៀតបានជាទីខាងនោះលើហើយគេមកអង្គុយលេងមើលបងថៃស្ទឹកថៃអ្នកនរនេះច្រើនហើយនោះនៅគឺមាន warning អ្នកនរនេះមាន warning ចូលហើយចូលទៀត dangerous ហាមចូលហាមហែលទឹកអ្នកនរ